ជាតិដ៏រុងរឿងសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់រឿងថ្មីនៅក្នុងថ្ងៃនេះខ្ញុំនឹងសម្ដែងរឿងខ្មែរជាប្រវត្តិសាស្ត្រពិតមួយដែលបានកើតឡើងនៅក្នុងសម័យប៉ុលពតមុនដំបូងខ្មែរក្រហមសម្រាប់បុកប៉ាខ្ញុំគឺជាភាពយន្តប្រវត្តិសាស្ត្រខ្មែរដែលសម្ដែងអំពីការចងចាំរបស់កុមារីកម្ពុជាម្នាក់ដែលបានហែកឆ្លងរបបប្រល័យពូជសាសន៍ដ៏ខ្មៅងងឹតនេះដំណើររឿងគឺបានចាប់ផ្ដើមនៅក្នុងខែមេសាឆ្នាំ1975នៅឯផ្ទះនៃគ្រួសារអភិជនមួយដែលជាអ្នកធ្វើការនៅក្នុងរដ្ឋាភិបាលលន់នល់លួងដែលជាកុមារីម្នាក់នៅក្នុងចំណោមបងប្អូន7នាក់នៅក្នុងគ្រួសាររបស់លោកអឹងដែលជាមន្ត្រីរដ្ឋការនៅក្នុងសម័យលន់នល់ឬក៏កូនចៅរបស់គាត់ហៅគាត់ថាប៉ាពួកគេរស់នៅយ៉ាងមានក្តីសុខនៅក្នុងជីវិតគ្រួសារជាធម្មតាស្របពេលដែលប៉ារបស់គេមកពីធ្វើការនោះគេក៏បានពិភាក្សាជាមួយនឹងមន្ត្រីផ្សេងទៀតថាពួកខ្មែរក្រហមចិត្តវិបាកទីក្រុងភ្នំពេញទៅហើយហើយពួកគេពិតជាមិនអស់ចិត្តតតែសោះដែលរដ្ឋាភិបាលអាមេរិកមិនជួយគាំទ្ររដ្ឋាភិបាលលន់នល់ជាបន្តទៀតហើយអាមេរិកក៏កំពុងតែចម្លៀសប្រជាជននិងស្ថានទូតរបស់ខ្លួនចេញពីទីក្រុងភ្នំពេញផងដែរលុះថ្ងៃបន្ទាប់លួងក៏បានចុះមកលេងនៅខាងក្រៅផ្ទះជាធម្មតាជាមួយនឹងកូនអ្នកជិតខាងផ្សេងទៀតហើយស្របពេលដែលទាហានសាធារណរដ្ឋខ្មែរកំពុងតែដង្ហែចូលទៅកាន់ទីក្រុងភ្នំពេញបានប្រមាណផងនោះពួកគេកំពុងតែអបអរអំពីជ័យជំនះនោះកងទ័ពខ្មែរក្រហមក៏បានមកជាបន្តបន្ទាប់ដោយពួកគេប្រកាសថាអង្គការបានវាយឈ្នះកាន់កាប់ទឹកដីទាំងស្រុងទៅហើយហើយពួកគេក៏បានបណ្ដេញទាហានរបស់សាធារណរដ្ឋខ្មែរចេញពីផ្លូវនិងចាប់ចងដើម្បីយកពួកគេទៅប្រហារជីវិតនៅខណៈនោះដែរក្រុមទាហានខ្មែរក្រហមក៏បានប្រកាសឲ្យប្រជាជននៅក្នុងទីក្រុងទាំងអស់ចាក់ចេញពីផ្ទះត្បិតអីថាយន្តហោះទម្លាក់គ្រាប់បែករបស់អាមេរិកនឹងមកទម្លាក់គ្រាប់បែកនៅក្នុងទីក្រុងនេះលោកអឹងក៏បាននាំកូនចៅរបស់គាត់ទាំង7នាក់ប្រញាប់ចាក់ចេញពីផ្ទះត្បិតថាប្រសិនបើខ្មែរក្រហមដឹងអំពីប្រវត្តិរបស់គាត់នោះគេនឹងយកគាត់ទៅប្រហារជីវិតចោលបន្ទាប់ពីប្រម៉ែប្រមល់របស់ដែលចាំបាច់ប្រើប្រាស់ជាប្រចាំថ្ងៃហើយប៉ាក៏បាននាំកូនរបស់គាត់ទាំង7នាក់និងភរិយាប្រញាប់រើកអីវ៉ាន់ដាក់រយន្តហើយក៏បានចាក់ចេញពីទីក្រុងដូចជាប្រជាជនដទៃទៀតផ្សេងផងដែរហើយយើងក៏បានឃើញអំពីព្រឹត្តិការណ៍ដ៏ខ្មៅងងឹតដែលក្រុមខ្មែរក្រហមបានគៀនគោទាហានលន់នល់ដើម្បីយកទៅបាញ់ចោលនិងអ្នកដទៃទៀតដែលពួកគេចោទថាជាក្រុមបដិវត្តជាក្រុមចក្រភពនិយមដែលក្បត់នឹងអង្គការក៏ត្រូវបានខ្មែរក្រហមយកទៅបាញ់ចោលដែលមិនទុកនោះឡើយហើយប្រជាជនធម្មតាគឺត្រូវចម្លៀសចេញពីក្រុងទាំងអស់លុះថ្ងៃជ្រេឡើងពួកគេបានធ្វើដំណើរយ៉ាងឆ្ងាយចេញពីក្រុងនោះពួកគេក៏បានសម្រាកនៅតាមផ្លូវមួយយប់លុះព្រឹកឡើងខ្មែរក្រហមក៏មកបន្តឲ្យពួកគេធ្វើដំណើរទៅជាបន្តទៀតនៅតាមផ្លូវពីកន្លែងមួយទៅកន្លែងមួយពួកគេតែងតែជួបបារះច្រកឆែកឆេររបស់ក្រុមខ្មែរក្រហមជានិច្ចហើយខ្មែរក្រហមក៏បានឆែកឆេរអំពីរបស់មានតម្លៃផ្សេងៗស្របពេលនោះដែរទាហានខ្មែរក្រហមម្នាក់ក៏បានសួរទៅកាន់ប៉ាថាតើមិត្តធ្វើការអីបានជាមាននាឡិកាថ្លៃស្អាតម្ល៉េះប៉ាក៏បានប្រាប់ទៅទាហាននោះថាគាត់គឺជាកម្មករវ័យខ្ចប់អីវ៉ាន់នៅកំពង់ផែទាហាននោះហាក់ដូចជាមិនជឿនោះឡើយគេក៏បាននិយាយជាភាសាបារាំងសួរទៅកាន់ប៉ាប៉ាក៏បានជាដាសើថាខ្ញុំអត់ចេះទេមិត្តខ្ញុំមិនដឹងថាមិត្តនិយាយនឹងមានន័យថាម៉េចទេបន្ទាប់មកប៉ាក៏បានប្រញាប់ចាក់ចេញពីតំបន់ទល់ពិនិត្យនោះទៅនៅតាមផ្លូវគេក៏បានឃើញប្រជាជនដទៃទៀតជាច្រើនក៏ដូចជាក្រុមខ្មែរក្រហមចល័តតបចុះឡើងដើម្បីគៀនគោប្រជាជនឲ្យចាក់ឆ្ងាយចេញពីទីក្រុងលោកធ្វើដំណើរកាន់តែច្រើនថ្ងៃទៅលោកក៏បានសួរទៅប៉ារបស់នាងថាក្រែងទាហានប្រាប់ថាចាក់ចេញពីផ្ទះទៅ3ថ្ងៃតែមិនចឹងឯប៉ាឥឡូវ3ថ្ងៃហើយនាងមិនចង់ដើរទៀតហើយនាងចង់ត្រឡប់ទៅផ្ទះវិញប៉ាក៏បានប្រាប់ទៅលោកថាអត់ទេកូនយើងត្រូវតែធ្វើដំណើរបន្តទៅមុខទៀតលោកមកដល់ច្រកឆែកឆេរជាបន្ទាប់ទាហានក៏បានប្រកាសថាអ្នកដែលធ្លាប់ធ្វើការឲ្យរដ្ឋាភិបាលលន់នល់ត្រូវតែទៅឈរមួយឡែកអ្នកដែលធ្វើជាសាស្ត្រាចារ្យគ្រូបង្រៀនសិល្បករអីជាដើមនឹងក៏ត្រូវទៅឈរមួយឡែកដែររីឯប្រជាជនធម្មតាគឺត្រូវឆ្លងកាត់ការឆែកឆេរពេលនោះប៉ាក៏បានប្រាប់ទៅកូនៗគាត់ថាកូនត្រូវចាំថាចាប់ពីថ្ងៃនេះតទៅយើងគឺជាគ្រួសារកសិករជៀសវាងពេលខ្មែរក្រហមសួរដើម្បីដឹងប្រវត្តិហើយគេនឹងនាំគាត់ទៅសម្លាប់ចោលក្រុមកម្មាភិបាលខ្មែរក្រហមក៏នៅតែបន្តសួរប៉ារបស់លួងថាតើមិត្តធ្វើការអីហើយគាត់ក៏នៅតែបន្តប្រាប់ថាគាត់គឺជាកម្មករវេចខ្ចប់អីវ៉ាន់នៅកំពង់ផែដដែលនឹងឯងដើម្បីមានឱកាសអាចឆ្លងទៅមុខជាបន្តទៀតនៅតាមផ្លូវគ្រប់ស្រុកនិគមជនបទនានាប្រជាជនត្រូវបានបង្ខំឲ្យធ្វើការយ៉ាងប្រេះផ្សៃពីសំណាក់អង្គការសូម្បីតែប្រសង់ក៏ត្រូវបានខ្មែរក្រហមមិនលើកលែងនោះឡើយបើគេចាត់ទុកប្រសង់គឺជាអ្នកជជក់ឈាមរះភ្ជួរស្រែលើក្នុងប្រជាជនដូច្នេះហើយប្រសង់ត្រូវបានគេបញ្ជាឲ្យធ្វើការជាតំនឹងនៅក្នុងសម័យកាលនោះពេលដែលធ្វើដំណើរដោយថ្មើរជើងអស់ជាច្រើនថ្ងៃដែរនោះពួកគេក៏បានជួបនឹងអំលៀងដែលជាបងថ្លៃឪពុករបស់លួងនឹងឯង
ហើយបន្តមកអ៊ំលៀងក៏បាននាំពួកគេទៅស្នាក់អាស្រ័យនៅផ្ទះគាត់មួយរយៈត្បិតពួកដែលទៅទៅចាក់ចេញពីក្រុងត្រូវបានគេហៅថាជាពួក17មេសាពួកគេគ្មានទីលំនៅជំរកអាស្រ័យនោះឡើយអង្គការនឹងឲ្យពួកគេរៀបចំជាខ្ទមជាសហករណ៍តូចតូចរស់នៅដើម្បីធ្វើការកូនកូនទាំង7របស់ប៉ានិងពួកគេក៏បានស្នាក់នៅទីនោះក៏ប៉ុន្តែប្រពន្ធរបស់បងថ្លៃរបស់ប៉ានោះដោយខ្លាចក្រែងអំពីខ្មែរក្រហមដឹងអំពីប្រវត្តិរបស់ប៉ាដែលជាអតីតមន្ត្រីរដ្ឋការនៅក្នុងសម័យលន់នល់ផងនោះហើយពួកខ្មែរក្រហមក៏ចេះតែមិនសួរនាំរឿយៗអំពីប្រវត្តិអ្នកចំណូលថ្មីពួកគេក៏បានអនុញ្ញាតឲ្យប៉ានាំកូនរបស់គាត់ចាក់ចេញពីទីនោះដើម្បីធ្វើដំណើរបន្តទៅមុខទៀតនៅពេលដែលចាក់ចេញពីផ្ទះរបស់បងថ្លៃគាត់ហើយនោះប៉ានិងកូនទាំង7នាក់របស់គាត់ក៏បានដើរដោយថ្មើរជើងជាបន្តហើយក៏បានជួបនឹងឡានខ្មែរក្រហមគេក៏បានដឹកគ្រួសាររបស់ប៉ាទៅកាន់ជំរំសហករផ្សេងទៀតដោយនៅទីនេះពួកគេត្រូវនៅជាមួយនឹងសហករដតីផ្សេងទៀតដោយបោះជំរំនិងសាងសង់ផ្ទះដោយខ្លួនឯងហើយសូម្បីតែខោអាវក៏ត្រូវបានអង្គការបង្ខំឲ្យជ្រលក់ពណ៌ខ្មៅតែម្យ៉ាងមិនមានពណ៌មិនមានបែងចែកឋានៈមិនមានលុយមិនមានការប្រើប្រាស់រូបិយប័ណ្ណអ្វីទាំងអស់ពលគឺនៅដោយស្មារតីគ្នានៅក្រោមការមើលថែពីអង្គការផ្ទៃម្នាស់ហើយនៅពេលនេះកូនទាំង7របស់ប៉ាក៏ត្រូវរស់នៅដោយបែកខ្ញែកគ្នាត្បិតបងប្រុសនិងបងស្រីរបស់គេត្រូវបានគេបញ្ជូនទៅជំរំយុវជនផ្សេងទៀតចំណែកឯលួងនិងបងស្រីបន្តរបស់នាងគឺនៅត្រូវជំរំរបស់កុមារដែលត្រូវយកចប់កាប់និងរបស់របរផ្សេងទៀតទៅធ្វើចំការច្បារដំណាំតាមការបញ្ជារបស់អង្គការយប់នោះដែរប្រជាជនម្នាក់បានប្រាថ្នាប៉ារ៉ាដើម្បីព្យាបាលជំងឺកូនរបស់គាត់ហើយអ្នកភូមិផ្សេងទៀតក៏បានរាយការណ៍ដំណឹងនេះទៅកាន់អង្គការបន្ទាប់មកអង្គការខ្មែរក្រហមក៏បានយកគាត់ទៅប្រហារជីវិតចោលត្បិតសូម្បីតែថ្នាំបរទេសក៏មិនត្រូវបានអនុញ្ញាតដោយខ្មែរក្រហមឲ្យប្រើនោះដែរក្មេងៗទាំងអស់ត្រូវបានបង្ខំឲ្យធ្វើការនៅក្នុងរោងបន្លែធ្វើការជាអ្នកដាំបន្លែនឹងធ្វើការងារកសិកម្មទាំងឡាយដតីផ្សេងទៀតដោយរបបអាហាររបស់ពួកគេមានត្រឹមតែបន្តិចបន្តួចតែប៉ុណ្ណោះរាល់ផលដំណាំទាំងឡាយត្រូវបានបញ្ជូនទៅកាន់ថ្នាក់លើដោយពួកគេមិនដឹងថាយកបន្លែផ្លែផ្កាទាំងអស់នោះទៅណានោះឡើយនៅថ្ងៃមួយលួងនិងក្រុមកុមារផ្សេងទៀតត្រូវបានគេបញ្ជាឲ្យមកឡងទឹកនៅឯស្រះមួយហើយគេក៏បានឃើញសាកសពដែលត្រូវបានគេចងដៃនិងចងភ្នែកនិងបាញ់សម្លាប់ចោលដែលទឹកនៅក្នុងទឹកស្រះនោះឯងនេះពុំមែនជាសាកសពទីមួយនោះឡើយដែលពួកគេបានឃើញពលក៏មានសាកសពដតីផ្សេងទៀតដែលខ្មែរក្រហមបានសម្លាប់ចោលដោយចោទថាគឺជាជនក្បត់ថ្ងៃមួយបងស្រីរបស់លួងបានទលួចបេះបន្លែដើម្បីហូបនិងយកមកគ្រួសារនោះត្រូវបានអង្គការចាប់បានហើយគេក៏បានបាយដំច្រំធាក់បងស្រីរបស់នាងយ៉ាងធ្ងន់ធ្ងរដោយគិតថាជាលើកទី1ខ្មែរក្រហមមិនបានសម្លាប់បងស្រីរបស់នាងនោះឡើយលួងក៏បានឃើញអំពីហេតុការណ៍នេះហើយនាងពិតជារន្ធត់តក់ស្លុតចិត្តជាខ្លាំងជប់ឡើងលួងនិងគ្រួសារក៏បានមកជួបជុំគ្នាវិញនៅក្នុងផ្ទះជាសហករណ៍តូចៗនោះដោយមានរបបអាហារត្រឹមតែបន្តិចតួចតែប៉ុណ្ណោះនៅថ្ងៃមួយមេសហករក៏បានមកប្រាប់ម្ដាយរបស់លួងថាបងស្រីរបស់គេបានស្លាប់ទៅហើយដោយសារតែជំងឺអត់ឃ្លាននិងជំងឺដង្កាត់ផ្សេងៗទៀតថ្ងៃមួយអង្គការក៏បានមកកាន់ផ្ទះសហកររបស់ពួកគេហើយក៏បានប្រាប់ប៉ារបស់លួងថាគេត្រូវការកម្លាំងរបស់ប៉ាលួងទៅជួយជួចជុលស្ពាននៅឯចុងភូមិពេលនោះប៉ាដៃដឹងថាគាត់មិនអាចមានជីវិតមកជួបជុំគ្រួសាររបស់គេបន្តនោះឡើយគាត់ក៏បានលាប្រពន្ធកូនគិតដូចជាលាលួងទៅជាមួយនឹងអង្គការដែលអារម្មណ៍សោកសៅដោយយ៉ាងក្រៃលែងលួងឈមើប៉ារបស់នាងត្រូវបានខ្មែរក្រហមនាំទៅទាំងអារម្មណ៍សោកសៅត្បិតនាងមិនដឹងថាប៉ារបស់នាងអាចត្រឡប់មកវិញបានដែរឬអត់នោះទេនាងក៏បានស្រែកដង្ហែហៅឲ្យប៉ារបស់នាងត្រឡប់មកវិញក៏ប៉ុន្តែវាគ្រាន់តែជាសំឡេងស្រែកគឺជាសំឡេងស្រែកដែលកើតពីអារម្មណ៍ក្តុកក្តួលដោយយ៉ាងក្រៃលែងនោះលួងក៏បានយល់សប្តិឃើញថាប៉ារបស់នាងត្រូវបានខ្មែរក្រហមសម្លាប់ចោលដោយត្បូងចបបាត់ទៅហើយនៅយប់នោះបងប្រុសរបស់លួងបានលួចទៅកាច់ពោតដើម្បីមកហូបនោះក៏ត្រូវបានខ្មែរក្រហមចាប់បានហើយអង្ការក៏បានវាយធ្វើបាបយ៉ាងដំណំបែកក្បាលបែកត្បូងហូរឈាមពេញទៅនឹងឯងលួងក៏បានឃើញអំពីព្រឹត្តិការណ៍នេះដែរទៀតដែរហើយនាងក៏កាន់តែតក់ស្លុតដោយអំពើខុសខើរបស់អង្ការខ្មែរក្រហមពេលនេះបងប្អូនទាំង7នាក់របស់លួងនៅសល់តែ3នាក់តែប៉ុណ្ណោះគណៈពេលដែលបងប្អូនដតីទៀតត្រូវបានបញ្ជូនទៅរស់នៅជំរំសហករផ្សេងៗគ្នាម្ដាយរបស់លួងដោយមិនឃើញអំពីវត្តមានរបស់ប៉ាគេត្រឡប់មកវិញនោះគាត់ក៏បានប្រាប់កូនស្រីនិងបងស្រីរបស់លួងថាពួកឯងត្រូវទៅចាក់ចេញពីទីនេះទៅសហជីពរបស់កុមារហើយប្រាប់ថាពួកឯងគឺជាក្មេងកំព្រានៅពេលដែលឯងធ្វើដំណើរទៅកាន់តែឆ្ងាយទៅប្រសិនបើជួបទីហានរបស់ខ្មែរក្រហមពួកឯងគ្រាន់តែប្រាប់ថាខ្ញុំគឺជាក្មេងកំព្រាខ្ញុំទៅជំរំកុមារនោះគេនឹងបញ្ជូនពួកឯងទៅហើយ
លុះព្រឹកឡើងកុមារទាំង3ដល់កំសត់ក៏បានចាក់ចេញពីផ្ទះទៅតាមបញ្ជារបស់ម្ដាយដើម្បីទៅកាន់ជំរំរបស់កុមារដោយចែកផ្លូវគ្នាកុមារាដែលជាបងប្រុសរបស់លោកទៅកាន់ជំរំរបស់កុមារារីឯលោកនិងបងស្រីទៅកាន់ជំរំរបស់កុមារីនៅពេលធ្វើដំណើរទៅបានបន្តិចលោកពិតជាភិតភ័យយ៉ាងខ្លាំងត្បិតគេជួបជំរំនឹងខ្មែរក្រហមមួយកងពលគេក៏បានសួរថាពួកឯងទៅណាលោកក៏បាននិយាយទាំងញោមមាត់ថាខ្ញុំនៅបងស្រីទៅកាន់ជំរំកុមារហើយពេលនោះខ្មែរក្រហមក៏បានប្រាប់ថាទៅមុខតែប្រមាណគីឡូទៀតពួកឯងនឹងទៅដល់ជំរំរបស់កុមារហើយក្រាន់តែទៅដល់គេក៏បានបញ្ជាឲ្យកុមារីទាំងពីរជោគអេវ៉ាន់ទៅຕົកហើយក៏បានប្រញាប់ចូលទៅធ្វើការជាមួយនឹងកងសហការកុមារផ្សេងទៀតទីនេះកុមារហាក់ដូចជាមានរបបទទួលទានអាហារក្រាន់បាយជាងនៅកន្លែងជាមួយម្ដាយរបស់គេហើយពួកគេត្រូវបានបង្រៀនបង្វឹកហាត់ឲ្យស្អប់យួនដោយពួកគេគិតថាយួនគឺជាជនឆ្លៀនពៀនយួនគឺជាជនឆ្លៀនពៀនទឹកដីកម្ពុជានៅក្នុងសម័យកាលនោះពួកគេខិតខំព្យាយាមបដិបណ្ដាលបើយើងនិយាយភាសាមួយទៀតគេហៅថាលៀងខូក្បាលឲ្យពួកគេមានភ្នត់កំណត់ស្អប់វៀតណាមត្បិតពួកគេគិតថាក្មេងៗគឺជាកណ្ដាសដែលមិនជាប់កំអែសង្គមចាស់ដែលឲ្យពួកគេអគុណអង្ការហើយប្រាប់ពួកគេថាអង្ការគឺជាម៉ែជាឪអង្ការគឺជាអ្នកមានគុណរបស់ពួកគេចៃយោកងតបបដិវត្តកម្ពុជាក្រៃតែពីបញ្ជាឲ្យក្រុមកុមារទាំងអស់នោះធ្វើស្រែស្ទូងស្រូវនិងធ្វើរបបរបរកសិកម្មផ្សេងទៀតដើម្បីប្រមូលផលបញ្ជូនទៅកាន់ថ្នាក់លើនោះក្រុមកុមារទាំងអស់នោះក៏ត្រូវគេបង្រៀនបង្វឹកបង្ហាត់អំពីរបៀបការពារខ្លួនក្បាច់ក៏ដូចជារបៀបប្រើប្រាស់កាំភ្លើងផងដែរត្បិតអនាគតពួកគេនឹងត្រូវបញ្ជូនទៅកាន់សមរភូមិក្រៅទៅពីបង្រៀនឲ្យចេះប្រើកាំបិតឲ្យចេះប្រើក្បាច់គុនដើម្បីការពារខ្លួនចេះប្រើកាំភ្លើងពួកគេក៏ត្រូវបានខ្មែរក្រហមបណ្ដុះបណ្ដាលអំពីរបៀបបង្កាយក្របែកនិងចេះប្រើក្របែកផងដែរពួកគេជ្រើសរើសតែក្មេងណាដែលមានបញ្ញាបាធីវៃឆ្លាតនិងវាងវៃប៉ុណ្ណោះដើម្បីជួយបំរើត្បិតពួកគេគិតថាអនាគតពួកគេពិតជាអាចជួយកងតបបដិវត្តខ្មែរក្រហមបានថ្ងៃមួយលួងត្រូវបានអនុញ្ញាតពីមិត្តនារីដែលជាអ្នកមើលការខុសត្រូវនៃក្រុមកុមារទាំងអស់នោះដើម្បីទៅលេងបងស្រីរបស់នាងនៅឯជំរំបន្ទោក្បែរនោះផ្ទុយទៅវិញលួងក៏បានឆ្លៀតឱកាសនេះទៅកាន់ជំរំជាកន្លែងដែលគេធ្លាប់រស់នៅជាមួយនឹងម្ដាយរបស់ពួកគេនៅពេលទៅដល់ពួកគេពុំមានឃើញមនុស្សនោះឡើយឃើញតែជំរំទៅទេពេលនោះលោកយាយចាស់ម្នាក់ក៏បានប្រាប់លួងថាម្ដាយរបស់គេនិងបងស្រីរបស់គេត្រូវបានខ្មែរក្រហមជម្លៀសទៅកាន់ទីតាំងផ្សេងទៅហើយលួងពិតជាខកចិត្តសង្វេគជាខ្លាំងត្បិតមិនដឹងអំពីវត្តមានរបស់ម្ដាយគេនៅទីណានោះឡើយនៅយប់ដដែលនោះលួងក៏បានយល់សប្តិឃើញថាម្ដាយនិងបងស្រីរបស់នាងត្រូវបានខ្មែរក្រហមសម្លាប់ដោយត្បូងចបដែកគោលើកំណោសាកសពទាំងឡាយដតីផ្សេងទៀតនៅថ្ងៃជាបន្តបន្ទាប់ពួកគេក៏ត្រូវបានបង្ហាត់អំពីរបៀបច្បាំងអំពីរបៀបប្រើប្រាស់អាវុធនិងបង្វឹកពួកគេឲ្យទៅជាអនាគតនៃកងទ័ពខ្មែរក្រហមនោះឯងយប់មួយជំរំទាំងអស់នោះត្រូវបានកំទេចដោយក្របបែករបស់កងទ័ពវៀតណាមដែលបានចូលមកកម្ពុជាពេលនេះលោកនិងកុមារទាំងឡាយដទៃផ្សេងទៀតត្រូវចាក់ចេញពីជំរំនោះដើម្បីបន្តដំណើរជីវិតរស់ហើយលួងក៏បានបែកពីបងស្រីរបស់នាងដោយមិនដឹងថាបងស្រីរបស់នាងនៅទីណានោះឡើយហើយគេក៏បានចាក់ចេញពីទីនោះជាមួយនឹងកុមារផ្សេងទៀតដើម្បីទៅកាន់កន្លែងផ្សេងៗដែលត្រូវបានរៀបចំដោយកងទ័ពកុម្មុយនីសវៀតណាមពេលដែលធ្វើដំណើរអររយៈចម្ងាយដ៏ឆ្ងាយលួងក៏បានជួបជុំជាមួយនឹងបងប្រុសនិងបងស្រីរបស់នាងវិញដែលបានចាក់ចេញពីផ្ទះនៅពេលនេះបងប្អូនទាំង7នាក់របស់លួងបានជួបគ្នាត្រឹមតែ3នាក់តែប៉ុណ្ណោះនៅខណៈពេលដែលបងបងផ្សេងទៀតមិនដឹងថារស័តអណ្ដែតទៅទីណាអស់នោះឡើយមួយចំនួនក៏បានស្លាប់អស់ទៅហើយក្រុមការរៀបចំរបស់កងទ័ពវៀតណាមពួកគេក៏បានបោះតង់និងរៀបជាជំរំតូចៗដើម្បីរស់នៅជាបន្តក្មេងៗទាំងអស់នោះក៏រៀនរស់ដោយគ្មានឯងហើយក្មេងៗទាំងអស់នោះក៏រៀនរស់ដោយគ្មានអាណាព្យាបាលនៅមើលថែនោះឡើយពួកគេដាំបាយធ្វើម្ហូបយកពោះធ្វើជាចំណីអាហារដោយខ្លួនឯងទៅតាមរបៀបរស់នៅដែលជាបទពិសោធន៍ពួកគេធ្លាប់ឆ្លងកាត់ជាមួយនឹងខ្មែរក្រហមនោះឯងបន្ទាប់ពីស្នាក់នៅជំរំនោះប្រមាណថ្ងៃចម្បាំងរាំងជលរវាងកងទ័ពខ្មែរក្រហមនិងកងទ័ពវៀតណាមនៅតែបន្តខ្មែរក្រហមក៏បានប្លង់ក្របមកកាន់ជំរំនោះ
ហើយការបាញ់បោះដល់ភូមិផាំងរវាងកងទ័ពវៀតណាមនិងកងទ័ពខ្មែរក្រហមក៏បានបាញ់ពាសពេញនៅទីនោះក្មេងៗទាំងអស់នោះក៏ត្រូវបានជម្លៀសចាកចេញពីជំរំនោះធ្វើដំណើរទៅជាបន្តក្មេងៗមួយចំនួនក៏ត្រូវបានស្លាប់ដោយគ្រាប់កាំភ្លើងខណៈពេលដែលក្មេងៗមួយទៀតក៏ត្រូវបានកងទ័ពវៀតណាមបាញ់ការពារហើយក៏បានហែលឆ្លងចេញពីទីនោះនៅពេលដែលរត់ចាកចេញអំពីទិដ្ឋភាពកន្លែងបាញ់គ្នារវាងខ្មែរក្រហមនិងវៀតណាមនោះកុមារទាំងឡាយដតីទៀតរួមទាំងលោកផងដែរក៏បានរត់ចូលមកក្នុងព្រៃកុមារមួយចំនួនត្រូវបានជន់មីនដែលរៀបចំដោយខ្មែរក្រហមផ្ទុះដាច់ជើងដាច់ដៃប្រភេទពពុះពេញទៅនឹងខណៈកុមារផ្សេងទៀតក៏បានរត់ជុំនឹងអន្ទាក់ដែលខ្មែរក្រហមជាអ្នករៀបចំព្រឹត្តិការណ៍ទាំងអស់នេះពិតជាប៉ះពាល់អារម្មណ៍លួងជាខ្លាំងលួងនៅពេលដែលឃើញដូច្នេះគេក៏មិនអាចរត់ដោយខ្មែរដតីទៀតដែរនាងក៏បានដើរយ៉ាងសន្សឹមនៅទីនោះត្បិតគិតថាមិនដឹងថាត្រូវជន់មីននៅកន្លែងណានោះឡើយត្បិតមីនត្រូវបានបង្កាយពីពេញផ្ទៃដីនៅឯទីនោះបន្ទាប់ពីចេញពីព្រឹត្តិការណ៍បាញ់បោះនេះហើយលួងនិងបងប្អូនប្រុសនិងបងស្រីរបស់ពួកគេក៏បានបន្តរស់នៅក្នុងជំរំជាបន្តបន្តមកទៀតពេលនោះពួកគេក៏បានឃើញទាហានខ្មែរក្រហមម្នាក់ត្រូវបានអ្នកភូមិចាប់បានក៏ដូចជាកងទ័ពវៀតណាមចាប់បាននោះទាហានខ្មែរក្រហមនោះត្រូវបានគេធ្វើទរណកម្មវាយដំច្រំធាក់ម្នាក់ម្ដាយមួយជើងឡើងស្ទើរតែស្លាប់ទៅហើយលួងក៏បានមកឈមមើលអំពីព្រឹត្តិការណ៍នោះដែរហើយនាងក៏បានស្រមៃឃើញទិដ្ឋភាពនោះហាក់ដូចជាឪពុករបស់នាងដែលត្រូវបានខ្មែរក្រហមសម្លាប់នៅក្នុងមុខនៃកងទ័ពខ្មែរក្រហមនោះដែរលោកមិនអាចធ្វើអ្វីបានបានត្រឹមតែយំនឹកទៅដល់ប៉ារបស់នាងនៅក្នុងខណៈនោះតែប៉ុណ្ណោះបន្ទាប់ពីការវាយដំច្រំធាក់ធ្វើទរណកម្មម្ដាយមួយជើងពីសំណាក់អ្នកភូមិហើយទាហានខ្មែរក្រហមនោះក៏ត្រូវបានគេទុកឲ្យស្លាប់នៅម្នាក់ឯងនៅទីនោះហើយលួងក៏បានចាក់ចេញពីទីនោះដោយសម្លឹងមើលទៅហ៊ាននោះទាំងអារម្មណ៍មិនអស់ចិត្តនោះឡើយបន្ទាប់ពីកងទ័ពវៀតណាមបានផ្ដួលរលំកងទ័ពខ្មែរក្រហមទាំងស្រុងនៅថ្ងៃទី7ខែមករាឆ្នាំ1979ក្រុមកុមារទាំងអស់នោះក៏បានរស់នៅយ៉ាងសុខសន្តានងូតទឹកនៅតាមត្រពាំងបឹងបួរយ៉ាងមានក្តីសុខជាមួយក្រុមកុមារទាំងឡាយនៅទីនោះទៅចាប់ហើយបន្តមកក៏ចាប់ផ្ដើមមានជំរំរបស់អង្គការផ្សេងៗចូលមកជួយសង្គ្រោះកុមារទាំងឡាយដែលសេះសល់ពីរបបដ៏ខ្មៅងងឹតមួយនេះពេលនោះលួងក៏បានជួបជុំជាមួយនឹងបងៗរបស់គេ2នាក់ទៀតដែលមានគ្នារហូតដល់5នាក់ខណៈពេលដែល2នាក់ទៀតបានស្លាប់បាត់បង់ជីវិតអស់ទៅហើយហ្នឹងហើយអ្នកនរគ្នាបាទរឿងមុនដំបងខ្មែរក្រហមសម្លាប់លោកប៉ាងខ្ញុំនេះក៏បានបញ្ចប់ត្រឹមនឹងឯងវាគឺជារឿងមួយដែលផ្អែកទៅលើព្រឹត្តិការណ៍ពិតដែលបានរំលឹកទៅលើការចងចាំរបស់កុមារីម្នាក់ដែលបានហែឆ្លងរបបដ៏ខ្មៅងងឹតមួយនេះខ្ញុំគិតថានៅក្នុងប្រវត្តិនៃការចងចាំរបស់មនុស្សទាំងឡាយដែលបានហែឆ្លងរបបប្រល័យពូជសាសន៍មួយនេះមានការចងចាំលក្ខណៈខុសៗគ្នាអ្នកខ្លះចងចាំដូចជាករណីនៃការចងចាំរបស់លោកយ៉ាងអញ្ចឹងព្រឹត្តិការណ៍ទាំងឡាយដែលនឹងបានពើប្រទះគឺសភាពការដូចដែលអ្នកទាំងអស់គ្នាបានទស្សនានេះឯងនៅក្នុងពេលដែលផ្សេងទៀតបានពើប្រទះនៅព្រឹត្តិការណ៍ដ៏ខ្មៅខូខើជាងនេះទៅទៀតនៅក្នុងសៀវភៅដែលខ្ញុំបានអានអំពីប្រវត្តិខ្មែរក្រហមខ្មែរក្រហមពិតជាខូខើមែនទែនពួកគេថែមទាំងហ៊ានបរិភោគថ្លើមនិងសាច់ឈាមរបស់មនុស្សទាំងរស់ថែមទៀតផងខ្មែរក្រហមពិតជាខូខើខូខើដែលយើងនឹកស្មានមិនដល់យ៉ាងណាក៏ដោយចុះរឿងជាប្រវត្តិសាស្ត្រគឺជាទឹកតាំងដែលបញ្ជាក់អំពីកំហុសជាប្រវត្តិសាស្ត្រដែលបានកើតឡើងអ្នកជំនាន់ក្រោយអាចយកមេរៀនប្រវត្តិសាស្ត្រមករៀនសូត្រមិនឲ្យចន់ដានប្រវត្តិសាស្ត្រដែលបានកើតឡើងកាលពីមុនទៀតនោះឡើយហើយរូបភាពជាបន្តគឺបងប្អូនរបស់លួងទាំង5នាក់ក៏បានមកប្រសិទ្ធីពលីការនៅឯប្រាសាទអង្គរវត្តដែលមានប្រសាងបានប្រោះព្រំពរជ័យឲ្យពួកគេខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅទៅដល់អ្នកស្រីអេនជេលីណាជូលីដែលបានផលិតខ្សែភាពយន្តនេះឡើងដើម្បីជាទឹកតាមប្រវត្តិសាស្ត្រសម្រាប់កូនខ្មែរឲ្យបានមើលឲ្យបានទស្សនាឲ្យបានស្វែងយល់អំពីប្រវត្តិដ៏ខុសខើនៅក្នុងរបបប្រល័យពូជសាសន៍នេះឯងសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានៃការសង្ខេបរឿងរបស់ខ្ញុំយើងនឹងជួបគ្នានៅរឿងខាងក្រោយជាបន្តបន្តមកទៀតសូមអរគុណ